ការងារផ្លូវលោកពេលយើងស្លាប់ទៅមានគេធ្វើជំនួសតែការងារផ្លូវធម៌ផ្លូវចិត្តវិញនោះគ្មានអ្នកជំនួសឡើយបានកើតមកជាមនុស្សហើយកុំឲ្យកើតលេងលេងស្លាប់លេងលេងខូចជាតិខូចកំណើតការត្រឡប់អត្តភាពបានមកជាមនុស្សក្រណាស់ហើយនៅថែមជួបព្រះធម្មរតនៈទៀតដូច្នេះកុំលេងលេងឲ្យសោះការអប់រំចិត្តនេះមានតែការអប់រំនឹងឯងគឺអត់មានយកអ្វីមកជំនួសបានទេគង់វងវែងច្រឡំក្នុងរឿងបានអ្វីដតៃឡើយទៅវត្តឃើញវត្តមែនវត្តនេះអញ្ចេះវត្តនោះអញ្ចោះអង្គនេះអង្គនោះឃើញកុដិឃើញព្រះវិហារប៉ុន្តែអត់ឃើញខ្លួនឯងនៅតែអញដដែលមិនបានក្លឹមនៃព្រះពុទ្ធសាសនាទេវិបស្សនាជាកញ្ចក់ឆ្លុះមើលខ្លួនឯងទើបឃើញបរមត្ថនាមធោរូបធោដូចឃើញទុនសាយអត់ស្នែងចឹងដែរតាមរយៈវិបស្សនាគឺមិនមានអត្តាឡើយចិត្តហួងហែងចិត្តហួងទ្រព្យសម្បត្តិអាចបព្វចិត្តមិនជ្រាបដឹងមិនធ្លាប់មានចិត្តនឹងក៏មិនដឹងថាធ្ងន់ធ្ងរបងប្អូនសម្រាប់គ្នាព្រោះទៀមទាគេអាករព្រះអិនថានៅក្រម៉ែឪក៏កូនសម្រាប់អាជាតសតុធ្លាក់នរោបានលឺស្រាប់ក្នុងលោកឆ្លោះចាក់កាប់គេអោនអាប់ច្បាប់ជួកសង្ខេបប៉ុណ្ណឹងចោះបញ្ជាក់ទោសធ្ងន់វឹកវោលើកឡើងបានត្រេកអរគុណបវរនៃអ្នកបួសសោតមុនកិច្ចវត្តជាប្រចាំគឺជាបណ្ដាំព្រះភកវីចិត្តស្ងប់លំអត់ព្រះពុទ្ធាព្រះធម៌សង្ឃានុសតិសំលេងព្រះធម៌លន់រងំអប់រំដេចះលះតទ្ធិសញ្ញាជាបាតនៃសតិសុចិពលិឡើងភាវនីព្រះបរិយ័តសម្បត្តិធំអប់រំបដិបត្តិកំចាត់មារបដិវេធៈសធម្មាគង់វងលុះគ្រា 5,000 ឆ្នាំគ្រប់បញ្ហាសុទ្ធតែមានវិធីដោះកុំចាញ់ព្រោះតែលំបាកកុំសាកខ្សោយត្រូវតស៊ូទោះពេលយូរយ៉ាប់ក៏ដោយផលចុងក្រោយឲ្យសម្រេចដូចបិច្ឆ័យអរុណរះសួស្តីទុកអ្វីអ្វីលើកចោលបានព្រោះទុកក្នុងសន្តានផលិតបានពីតណ្ហាប៉ុន្តែត្រូវចាត់មមបានអប់រំវិបស្សនាសទ្ធាជាហដ្ឋាអតបាជាបាទៈសតបដ្ឋានជាដងករឹងមមល្អទ្រសិស័កលើកទូលនៅអមតៈភេរៈដាក់ដោយមេកញ្ញាណ